នៅលើលោកនេះមានតែតារាម្នាក់នេះគត់ដែលមានអ្នកគាំទ្រជិត5000លាននាក់តាំងពីសម័យមិនទាន់មានបណ្ដាញសង្គមមកម្លេះតើគាត់គឺជានរណាអ្នកគាំទ្រជាង4.8ពាន់លាននាក់រាប់ចាប់តាំងពីទ្វីបអាមេរិកអឺរ៉ុបអាស៊ីនិងមកដល់ខ្មែរយើងសុទ្ធសឹងតែជា fan របស់គាត់កាលពីជាង20ទៅ30ឆ្នាំមុនតាំងពីពិភពលោកមិនទាន់ស្គាល់អ្វីទៅជា social media មកម្លេះសម័យនោះគ្មាន Live Facebook, Instagram, TikTok និងបណ្ដាញសង្គមល្បីល្បាញអ្វីនោះទេប៉ុន្តែគាត់អាចតាក់ចិត្តអាចបង្កើនអ្នកគាំទ្រស្ទើរពេញពិភពលោកបានដោយងាយនិងសុទ្ធតែជា fan បដូរផ្ដាច់របស់គាត់ហើយមនុស្សម្នាក់ដែលខ្ញុំកំពុងនិយាយនេះនោះគឺ Michael Jackson ដែលមានរហស្សនាមថាជាស្ដេចនៃចម្រៀងប៉ុបភាពល្បីល្បាញរបស់លោកមិនមែនត្រឹមតែជាតារាចម្រៀងប៉ុណ្ណោះនោះទេប៉ុន្តែគឺជាឥទ្ធិពលរបស់លោកលោកបានជួយសង្គ្រោះកុមារឈឺស្អាតបញ្ហាសង្គមនិងការផ្ដោះក្តីស្រឡាញ់ដោយមិនរើសអើងទើបធ្វើឲ្យលោកទទួលបានក្តីគោរពនិងក្តីស្រឡាញ់ច្រើនបែបនេះបើទោះបីជាសម័យនោះមិនទាន់មានបណ្ដាញសង្គមច្រើនល្បីល្បាញដូចនាពេលនេះក្តីតែពិតជាគួរសោកស្ដាយ Michael Jackson លោកទទួលមរណភាពកាលពីឆ្នាំ2009ហើយកាលនោះមនុស្សរាប់ពាន់លាននាក់បានទ្រហោយំពេញពិភពលោកនរណាគេខ្លះជា fan Michael Jackson ហើយបទចម្រៀងអ្វីដែលអ្នកទាំងគ្នាចូលចិត្តស្ដាប់នោះអាច comment ខាងក្រោមមើលល្បីស្នាដៃគោខ្មែរពិតពិតឌីសាស្អាតប្លែកកំងតាមចិត្តល្បីលើសពីសម្លៀកពាក់កីឡាគុណភាពលើសពីតម្លៃពាក់ដៃមោទនភាពជាតិជ្រើសរើសល្បីគឺគ្រប់គ្រងផលិតផលជាតិល្បីអត្តសញ្ញាណជាតិពាក់ដៃមោទនភាពជាតិកំងឥឡូវនេះមានតម្លៃពិសេស។